ឆតមែនខ្សែបាត់ដៃទាំង4មើលដឹងពីចរិតពិតនិងនិស្ស័យស្នេហារបស់អ្នកសួស្តីប្រិមិត្តដែលនិយមតាមដានឆាណែលជួចិត្តទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំនឹងនាំវិធីមកឲ្យប្រិមិត្តពិនិត្យមើលពីចរិតពិតនិងនិស្ស័យស្នេហារបស់អ្នកទៀតហើយតាមរយៈការជ្រើសរើសទម្រង់ខ្សែបាត់ដៃមួយដែលជារបស់អ្នកហើយមកដឹងពីចម្លើយពិតនៅខាងក្នុងវីដេអូនេះទាំងអស់គ្នាអ្នកមានខ្សែបាត់ដៃដោយរូបទី1អ្នកជាមនុស្សមានចិត្តមោះមុតក្នុងការធ្វើអ្វីមួយចូលចិត្តសេរីភាពមានភាពជាខ្លួនឯងខ្ពស់បើរឿងការងារវិញជាមនុស្សមានចិត្តគំនិតមុតស្រួចមានភាពច្បាស់លាស់អាចធ្វើជាមេដឹកនាំគេបាននៅពេលមានគោលដៅអ្វីមួយអ្នកមិនដែលរេរានឹងសម្រេចវាឡើយព្រោះអ្នកយល់ថាមានតែការព្យាយាមប៉ុណ្ណោះទើបអាចជំរុញធ្វើឲ្យអ្នកទទួលបានភាពជោគជ័យចំពោះរឿងស្នេហាអ្នកមើលទៅរៀងព្រាននារីបន្តិចដូចជាពេលខ្លះអ្នកថាសាសងជាមួយមនុស្សតែគេមានម្ចាស់ហើយដោយសារអ្នកមិនអាចហាមចិត្តខ្លួនឯងបានអ្នកមានខ្សែបាត់ដៃដោយរូបទី2អ្នកជាមនុស្សចិត្តល្អចូលចិត្តជួយអ្នកដទៃមើលឃើញទុក្ខលំបាកគេជាធំនៅក្នុងកាយភ្នែកមនុស្សជុំវិញខ្លួនគេចាត់ទុកអ្នកជាមនុស្សទន់ភ្លន់ជួយអ្នកដទៃដោយមិនសម្លឹងផលប្រយោជន៍មកវិញបើមានមិត្តណាម្នាក់មកសុំជំនួយពីអ្នកអ្នកមិនដែររញរានឹងជួយគេវិញទេតែក៏មានមនុស្សខ្លះគិតថាអ្នកជាមនុស្សដែលមិនគួរឲ្យទុកចិត្តទៅវិញអ្នកជាមនុស្សស្មោះត្រង់ក្នុងរឿងស្នេហាមិនចូលចិត្តលបលោជាមួយមនុស្សដែលមានម្ចាស់ហើយព្រោះអ្នកជឿថានេះជាអំពើខុសឆ្គងទាំងចំពោះខ្លួនឯងនិងរូបគេអ្នកមានខ្សែបាត់ដៃដោយរូបទី3អ្នកជាមនុស្សស្វែងរកសេចក្តីសុខនិងមាសប្រាក់អ្នកមានបុគ្គលិកលក្ខណៈល្អជាមនុស្សពូកែសង្ស័យប៉ុន្តែចូលចិត្តកិតច្រើនដោយសារអ្នកធ្លាប់ត្រូវគេបោកច្រើនដងពេកអ្នកដតីចូលចិត្តធ្វើជាស្រឡាញ់រាប់អានអ្នកប៉ុន្តែគេគ្រាន់តែមើលឃើញផលប្រយោជន៍អ្វីយ៉ាងពីអ្នកប៉ុណ្ណោះអ្នកជាមនុស្សពូកែរកលុយដោយសមត្ថភាពនិងញើសឈាមខ្លួនឯងចំពោះរឿងស្នេហាអ្នកជាមនុស្សយកតែចិត្តខ្លួនឯងអារម្មណ៍អ្នកប្រែប្រួលលឿនណាស់ពេលខ្លះអ្នកគិតថាចង់នៅម្នាក់ឯងច្រើនជាងតែពេលខ្លះក៏ចង់មានគូនឹងគេចង់មានអ្នកនៅក្បែរចាំយកចិត្តទុកដាក់អ្នកមានខ្សែបាត់ដៃដោយរូបទី4អ្នកជាមនុស្សមានភាពអត់ធ្មត់អាចទ្រាំនឹងភាពលំបាកបានអ្នកតែងតែតស៊ូព្យាយាមក្នុងការធ្វើអ្វីមួយឲ្យបានសម្រេចជានិច្ចហើយថែមទាំងមានទឹកចិត្តល្អស្រស់ស្រាយចូលចិត្តជួយអ្នកដទៃដោយស្មោះអស់ពីចិត្តអ្នកចូលចិត្តឃើញមនុស្សជុំវិញខ្លួនសើចសប្បាយរីករាយអ្នកតែងតែប្រាប់ខ្លួនឯងថាមិនអីទេបន្តិចទៀតអ្វីៗនឹងប្រសើរឡើងអ្នកធ្លាប់អស់សង្ឃឹមក្នុងរឿងស្នេហាជាច្រើនដងធ្លាប់ត្រូវគេក្បត់អ្នកខ្លះចូលមកធ្វើឲ្យអ្នកអារម្មណ៍ល្អហើយក៏ទៅវិញអ្នកជួបរឿងបែបនេះមករហូតរយៈពេល3ឆ្នាំតែជឿចោលថាថ្ងៃណាមួយអ្នកនឹងជួបមនុស្សម្នាក់យ៉ាងពិតប្រាកដទោះបីគេមិនអាចល្អឥតខ្ចោះឬមានទ្រព្យសម្បត្តិមហិមាប៉ុន្តែគេជាមនុស្សដែលគ្រប់គ្រាន់សម្រាប់អ្នកជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើខ្សែបាត់ដៃទាំង4មួយណាជាខ្សែបាត់ដៃរបស់បងប្អូនសូមខមមិននៅខាងក្រៅវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា